ខ្ញុំបាទក៏សូមក្រាបថ្វាយបង្គំប្រជាជនព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមក្រាបបង្គំទូលថ្វាយនិងសូមការអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីនិងកញ្ញាប្រិយមិត្តអ្នកសារពិសេសក្លាបផ្ទះជាទីគោរពនិងជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ការផ្សាយផ្ទាល់ពិសេសនៅក្នុងមហាព្រឹត្តិការណ៍បាល់ទះគ្រុត Idol Volleyball 2025ដើម្បីហើយថ្ងៃនេះក៏ជាអបអរសាទរព្រះពិធីបុណ្យសម្រាប់ប្រជុំវស្សាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាគម្រប់ព្រះជន្ម72ព្រះវស្សាថ្ងៃពុធទី14ខែឧសភាឆ្នាំ2025បាទសូមថ្វាយព្រះពរព្រះសុសាធិការពរជ័យថ្វាយព្រះករុណាព្រះមហាក្សត្រជាទីគោរពសក្ការៈសូមព្រះអង្គមានព្រះជន្មយុយឺនយូរជូនរកប្រសាដើម្បីគុំប្រខាប់នៅជាប្រលំដល់ត្រជាក់ប្រជុំប្រជារាស្ត្រអឺទូទាំងប្រទេសជារៀងរាល់តទៅត្រូវបាទសប្តាហ៍ហើយសប្តាហ៍ដ៏ពិសេសនេះគឺជាព្រឹត្តិការណ៍អឺបាល់ទះជូរចិត្តតែម្ដងបាទហើយព្រឹត្តិការណ៍នេះគឺរៀបចំឡើងដោយក្រុមហ៊ុនវឌ្ឍនៈវូបលីបាទដែលមានការឧបត្ថម្ភដោយស្រាប់ប៊ីគ្រុតភេសជ្ជៈបើកម្លាំងគ្រុតនិងភេសជ្ជៈកីឡានិងទឹកពិសាប្រណិត V Active កុំឲ្យខាត់ពីយូរសូមគោរពជម្រាបទស្សនានៅព្រឹត្តិការណ៍បាល់ទះគ្រុត Idol Volleyball 2025នៅក្នុងថ្ងៃដ៏ពិសេសនេះដូចតទៅរីករាយទស្សនាកម្មគូសទី1ដល់តទៅស្ពីចំពីបានឆ្វេងចូលកញ្ញាំឥឡូវនេះអាយ៉ាបោះមួយបន្ទូម៉ានខានមកឆ្វេងបាទតែម្ដងបាទគេខានឲ្យតែម្ដងបាទឥឡូវនេះស្ពីជីមីស្វីជីពីបាទឆ្វេងបន្តស្វីកំពុះម៉ែតហើយអីហៅចូលមកទៅហើយបន្ទូបានខានមកឆ្វេងបាទឥឡូវនេះបាទដូរបាត់ខានមកឆ្វេងបន្ទុក1 2ទៅហើយកំពុះប្រមាចេញាក់ចូលកញ្ញាំឥឡូវនេះបាត់សេឲ្យបោះច្បាប់បាទឆ្វេងអីអាទម្លាក់សូនដៃអើយមកដល់ជាពីរដង អូព្រះហើយទម្លាក់ដៃបាត់ហើយបន្ទុដូ1ទល់នឹង2ចប់សទី1បានបញ្ចប់សូមប្រកេនថ្វាយនៅសូមការអនុញ្ញាតដើម្បីបន្តការប្រកួតនៅសទី2ជាបន្តទៀតសូមប្រកេនថ្វាយនឹងទស្សនាការប្រកួតសទី2ទលុកចុកបាខកខាតហើយបាទដូប្រខានមកឆ្វេងបាទឥឡូវនេះស្វីជា2បាទឆ្វេងបន្តទៀតចូលកញ្ញាំឥឡូវនេះប៉ាសេឲ្យម៉ាត់ឆ្វេងបោះហើយអត់មានការជួយប្រកេទេបាទជួយអើយងាបហើយដល់ចរុចអត់ឡើងមកដល់ពីរដងអត់រុញឡើង បីបីបីលើមួយលើមួយ បាទបន្ទូ3លើ1ឥឡូវនេះស្វីចំពីម៉ាត់ឆ្វេងបន្តបន្ទូ3លើ1ទៅហើយបាទក៏មិនបានទេចូលកញ្ញាំឥឡូវប៉ាសេឲ្យម៉ាត់ឆ្វេងងាកមួយសមមកវិញចូលកញ្ញាំប៉ាសេឲ្យម៉ាត់ឆ្វេងសាមកសាលើសំណាញ់ព្រះហើយបន្ទូបានខាងម៉ាត់ឆ្វេងមកដល់សិន នៅសារពេលវេលានៅក្នុងការផ្សាយផ្ទាល់មហាព្រឹត្តិការណ៍បាល់ទះគ្រុត Idol Volleyball 2025បានឈានចូលមកដល់ទីបញ្ចប់ទូព្រះបង្គំខ្ញុំប្រកាសណាខ្ញុំបាទសូមថ្វាយព្រះពរនិងសូមគោរពជូនពរទៅដល់ក្រុមហ៊ុនវឌ្ឍនៈប្រូវរីហើយគោរពជូនពរទៅដល់លោកលោកស្រីញ៉ាប្រិមិត្តអ្នកស្នេហាពិសេសកលប្រទេសជួបប្រទេសតែនឹងប្រពន្ធតឡា4ប្រការកុំបីគ្នាឡើយនៅពេលនេះសូមក្រាបថ្វាយបង្គំលានិងសូមគោរពអនុញ្ញាតខ្ញុំបាទសូមគោរពថ្លែងអំណរគុណនិងសូមជម្រាបលា។